សួស្តីថ្ងៃនេះខ្ញុំមានវីដេអូបង្ហាញអំពីរបៀបភ្ជាប់ Wi-Fi AX3 របស់ Huawei ជាលក្ខណៈដោតជាមួយនឹងខ្សែ network អូខេអញ្ចឹងជាហានដំបូងគឺអ្នកទាំងអស់គ្នាគ្រាន់តែដោតខ្សែ power ហើយអ្នកទាំងអស់គ្នាគ្រាន់តែមានខ្សែ network មួយទៀតមកអូខេនេះគឺជាខ្សែ network ដែលខ្ញុំតចេញពី router ដើមរបស់ខ្ញុំអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរវាជា router main ហ្មងគឺអ្នកទាំងអស់គ្នាអាចតំណងទៅខាងក្រុមហ៊ុន network ដែលអ្នកទាំងអស់គ្នាធ្លាប់តែភ្ជាប់ពីមុនមកឲ្យគេមក config ជូនអ្នកទាំងអស់គ្នាគឺរួចរាល់តែម្ដងតែនេះខ្ញុំដោតចេញពី network ចាស់របស់ខ្ញុំគឺខ្ញុំបំលែងវាជា router មួយទៀតអញ្ចឹងណាអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាដោតជាមួយនឹងខ្សែ network ហើយជាមួយនឹងខ្សែ power រួចរាល់ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចប៊ូតុងនេះឲ្យវាដើរផ្លូវមកនេះដូចគ្នាមកដូចនឹងធ្វើវីដេអូមុនអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ setting បន្តមកទៀតចុចលើឈ្មោះពាក្យថា Huawei ហ្នឹងមកអូខេបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចដូចមុនចុចដូចវីដេអូមុនចុចពាក្យថា you wifi internet ហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់app របស់ Huawei ឬក៏ app AI Live អញ្ចឹងវានឹងឡូតពាក្យថា config ឲ្យយើងតែម្ដងយើងចុចពាក្យថា config បន្តមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា next ហើយចុចថេកទាំងពីរហ្នឹងមកយកពាក្យថាគេ start រងចាំបន្តិចវានឹង search រកអ៊ីនធឺណិតរបស់យើងអូខេបន្តមកទៀតអ្នកទាំងអស់គ្នាអាចធ្វើការដូរឈ្មោះបានដូរឈ្មោះ network របស់យើងអូខេឡើងដាក់ one click អូខេសូមបាល់នេះតែបន្តមកទៀត password ខ្ញុំសូមលេខបន្តិចโอเคអញ្ចឹង password អ្នកទាំងអស់គ្នាដាក់ដូចគ្នាក៏បានឬក៏អត់ក៏បានដែរបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចកន្លែងនេះបើកដើម្បីឲ្យវាមានមុខងារមួយគេហៅថា Wi-Fi 5G អញ្ចឹងណាបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យថា next ហើយចុចពាក្យថា okay អញ្ចឹងយើងរងចាំវាអូខេអញ្ចឹងយើងចុចពាក្យថា next ទៀតមកចុចពាក្យថា get start ហើយយើង okay មកអូខេអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាបានអ្នករុយរាល់ហើយអ្នកទាំងអស់គ្នាចូលមកកាន់ setting ហើយចូលមកកាន់ Wi-Fi នោះអ្នកទាំងអស់គ្នានឹងឃើញពាក្យថា one click 007អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចលេខមួយមកហើយដាក់ password ចូលជាការស្រេច password រុយរាល់ហើយចុចពាក្យថា join អូខេអញ្ចឹងដំណើរការតាក់ទងជាមួយនឹងការភ្ជាប់ Wi-Fi AX3 របស់ Huawei ធ្វើជា main router គឺយើងធ្វើការភ្ជាប់រួចរាល់ហើយឥឡូវយើងធ្វើការតេស្តទាំងអស់គ្នាអញ្ចឹងមានន័យថាវាដំណើរការធម្មតាអូខេជួបគ្នានៅវីដេអូក្រោយតាក់ទងជាមួយនឹងការ config នៅក្នុង app អរគុណ